ចូលវិធីសាស្ត្ររំលោះមួយផ្សេងទៀតគឺវិធីសាស្ត្រឯកតាយើងហៅថាជាឯកតានៃសកម្មភាពចាជំនាញដល់activity នៅក្នុងវិធីសាស្ត្រនេះគឺវាខុសប្លែកពីវិធីសាស្ត្រមុនដោយយើងធ្វើការគណនាវាអាស្រ័យទៅលើចំនួននៃសកម្មភាពនៃការប្រើប្រាស់អញ្ចឹងឧទាហរណ៍ថានៅករណីរបស់យើងឧទាហរណ៍ពីមុនមកដែល តម្លៃរថយន្តដល់3000ដុល្លារបើសិនជាយើងប្រើប្រាស់គិតជាឆ្នាំបានប្រាំឆ្នាំតម្លៃកាកសំណល់1000និងបើគិតជាចំនួនគីឡូម៉ែត្រគឺបានចំនួន100,000គីឡូម៉ែត្រចា ឥឡូវឧទាហរណ៍ថាយូនីតអូអាក់ធីវីធីគឺយើងត្រូវប្រើប្រាស់តាមរយៈគីឡូម៉ែត្រអញ្ចឹងនៅក្នុងនេះដើម្បីកណនារកចំណាយរំលោះក្នុងមួយឯកតាចាអញ្ចឹងនៅក្នុងវិធីសាស្ត្រហ្នឹងគឺសំខាន់បំផុតត្រូវកណនារកឲ្យឃើញថាតើក្នុងមួយគីឡូម៉ែត្រយើងចំណាយទៅលើការប្រើប្រាស់អចលនទ្រព្យនិងអស់ចំនួនប៉ុន្មាន ចាំអញ្ចឹងនៅក្នុងនេះយើងកណនាមកគឺយកថ្លៃដើមដកនឹងតម្លៃកាកសំណល់ចាយជាមួយនឹងចំនួននៃសកម្មភាពដែលយើងបានប្រើប្រាស់សរុបអញ្ចឹងនៅក្នុងនេះតម្លៃដើមដល់3000ដកនឹងតម្លៃកាកសំណល់1000ចាយជាមួយនឹងចំនួននៃសកម្មភាពដែលយើងអាចដែលថាយើងរំពឹងទុកថានឹងយើងប្រើប្រាស់បានទៅលើរថយន្តហ្នឹងគឺចំនួន100,000គីឡូម៉ែត្រ អញ្ចឹងក្នុងមួយគីឡូម៉ែត្របើថាបើយើងប្រើរថយន្តហ្នឹងបានមួយគីឡូម៉ែត្រគឺយើងចំណាយទៅលើការប្រើប្រាស់រថយន្តហ្នឹងអស់ចំនួន0.12ដុល្លារចាអញ្ចឹងឧទាហរណ៍ថាបើសិនជាឆ្នាំទី 1 យើងប្រើប្រាស់អស់15,000គីឡូម៉ែត្រអញ្ចឹងឆ្នាំទី 1 បើយើងប្រើប្រាស់អស់15,000គីឡូម៉ែត្រយើងយក 15,000គីឡូម៉ែត្រគុណជាមួយនឹង 1គីឡូម៉ែត្រ0.12ដុល្លារនោះយើងនឹងឃើញចំណាយរំលោះឆ្នាំទី 1 អញ្ចឹងកន្លែងនេះ 1800 នេះចា 1800 នេះ គឺបានមកពី 15,000 គីឡូម៉ែត្រ គុណនឹងចំណាយទៅលើការប្រើប្រាស់ 1 គីឡូម៉ែត្រ 0.12 ដុល្លារចា៎អញ្ចឹងយើងឃើញសម្រាប់ឆ្នាំទី 1 គឺយើងចំណាយទៅលើការប្រើប្រាស់អស់ចំនួន 1800 ឆ្នាំទី 2 យើងចំណាយអស់ 30,000 គីឡូម៉ែត្រ យើងប្រើប្រាស់ឡានហ្នឹងអស់ 30,000 គីឡូម៉ែត្រ អញ្ចឹងគឺអស់ 3600 មានន័យថាយក 30,000 គីឡូម៉ែត្រ គុណនឹង 0.12 ដុល្លារក្នុង 1 គីឡូម៉ែត្រ ចា៎អញ្ចឹងសម្រាប់ឆ្នាំផ្សេងៗទៀតក៏យើងធ្វើការកណនាដូចគ្នាអញ្ចឹងដែរយោងទៅលើចំនួនដែលគេឲ្យតាមរយៈការប្រើប្រាស់អញ្ចឹងសរុបមកក្នុងរយៈពេល 5 ឆ្នាំហ្នឹងធ្វើម៉េចឲ្យគ្រប់100,000គីឡូម៉ែត្រអញ្ចឹងឆ្នាំទី1 15,000ឆ្នាំទី2 30,000គីឡូម៉ែត្រឆ្នាំទី3 20,000ឆ្នាំទី4 25,000និងឆ្នាំទី5 10,000គីឡូម៉ែត្រអញ្ចឹងសរុបមកគឺ100,000គីឡូម៉ែត្រចា៎អញ្ចឹងនៅក្នុងនេះ ឆ្នាំទី1យើងចំណាយទៅលើការប្រើប្រាស់រថយន្តអស់ចំនួន1800អញ្ចឹងយើងនៅសល់តម្លៃ11,200ឆ្នាំទី2យើងប្រើប្រាស់អស់3600ទៀតយើងចំណាយទៅលើការប្រើប្រាស់វាអស់3600អញ្ចឹងយើងប្រើវាអស់សរុប5400មានន័យថា5400ហ្នឹងគឺបានមកពី1800បូកនឹង3600ចាអញ្ចឹងយើងឃើញអស់5400ទៀតវានៅសល់7,600ណាអញ្ចឹងយើងធ្វើបន្តទៀតមក ຈຶ່ງຍັງຫນຶ່ງເຄີຍຕໍາຫຼາຍສອນຈົ່ງກຣີສມານັ້ນ1000ດໍລາຈ້າອັນຈັ່ງຕັ້ງອັນນີ້ຄືຊິການບັງຫານໂດຍເລີວິທີສາດໃນການກະນານີສໍາລັບຈໍາຫນາຍໃນການມີລ້າງໂດຍເລີການປາປາອາຈານະຕົວຈ້າໄດ້ນີ້ຂ້ອຍມາບັງຫານຕັ້ງອັນຄືຈໍານວນ 3 ວິທີສາດວິທີສາດທີ1ຄືຊິວິທີສາດລົມລຸດເທດແລະຍັງຫາວ່າສະເຕັກລາຍຈ້າວິທີສາດທີ2ຄືຊິວິທີສາດ declining balance នឹងវិធីសាស្ត្រទី3គឺជា unit of activity ចាអរគុណច្រើនសង្ឃឹមថាបងប្អូននិងបណ្ដានិស្សិតទាំងអស់នឹងទទួលបាននៅចំណេះដឹងបន្ថែមពីការបង្ហាញរបស់នាងខ្ញុំទៅលើវិធីសាស្ត្ររំលោះទាំងអស់នេះ